بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. رب اشرح لي صدري ويسر لي أمري واحلل عقدة من لساني يفقه قولي. السلام عليكم ورحمة الله وبركاته. គុំឧស្សាហ៍ទាំងអស់ជាទីគោរពរាប់អានថ្ងៃនេះយើងបន្តការអានមេរៀនរបស់យើងតទៅទៀតតកតងនឹងគោលជំនឿមូលដ្ឋានគ្រឹះនៃគោលជំនឿរបស់យើងក្នុងនាមជាសាសនិកអ៊ីស្លាមយើងដល់ចំណុចមួយដែលបញ្ជាក់ពីភាពចាំបាច់នៃតោហេតក្នុងការធ្វើអ៊ីបាដាតគោរពសក្ការៈដល់ចំពោះអល់ឡោះជាម្ចាស់បាទន័យថាអ៊ីបាដាត មិនអាចត្រឹមត្រូវមិនអាចអល់ឡោះទទួលយកទេលុះត្រាតែមានតោហេតអញ្ចឹងនៅចំណុចនេះយើងនឹងលើកបញ្ជាក់រឿងនេះដោយភ្ជាប់ជាមួយនឹងដាលីលផាតាងដែលមាននៅក្នុងកូរ៉ានហើយនឹងនៅក្នុងសុនណាហ៍របស់នប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំចំណុចដំបូងដែលយើងត្រូវដឹងនោះគឺអត្ថន័យនៃពាក្យថាអ៊ីបាដាត តើដោយដូចដែលហៅថាអ៊ីបាដាតហើយអ៊ីបាដាតមួយនេះមានគ្រឹះសំខាន់យ៉ាងដូចនេះខ្លះពាក្យថាអ៊ីបាដាតក្នុងភាសាមានន័យថាការបន្ទាបខ្លួនការអោនលំទោនការបន្ទាបខ្លួននិងការអោនលំទោននៅក្នុងច្បាប់អ៊ីស្លាមពាក្យអ៊ីបាដាតមានន័យថាគឺជាពហុនាមដែលក្តោបរួមរាល់ប្រការដែលអល់ឡោះស្រឡាញ់អល់ឡោះពេញចិត្ត អល់ឡោះយល់ព្រមហើយនៅក្នុងចំណោមពាក្យសម្ដីនិងទង្វើដែលទង្វើនោះរួមទាំងទង្វើខាងក្នុងបាទនៃទង្វើផ្លូវចិត្តរបស់យើងដែលយើងមើលមិនឃើញនិងទង្វើខាងក្រៅដែលយើងមើលឃើញទាំងអស់នេះហៅថាគឺជាអ៊ីបាដាតបាទន័យថាគឺជានាមមួយដែលសំដៅលើរាល់ទង្វើទាំងអស់រាល់ពាក្យសម្ដីទាំងអស់ទាំងនៅក្នុងចិត្ត ទាំងនៅខាងក្រៅនៅលើកាយវិការរបស់យើងដែលរាល់ពាក្យសម្ដីនិងកាយវិការទាំងនោះគឺជាការពេញចិត្តរបស់អល់ឡោះសុបហានាហូវតាអាឡាបានតែអល់ឡោះស្រឡាញ់អល់ឡោះពេញចិត្តនិងអល់ឡោះយល់ព្រមទទួលស្គាល់ថាជាអំពើល្អនោះទើបហៅថាជាអ៊ីបាដាតហើយយើងនឹងមានការលើកបកស្រាយយ៉ាងក្បោះក្បាយបន្ថែមទៀតនៅក្នុងវគ្គក្រោយដែលនឹងនិយាយអំពីការបែងចែកនៃ អ៊ីបាដាតឬក៏ការគោរពសក្ការៈត្រូវបានបញ្ឈរលើគ្រឹះសំខាន់ចំនួន3បានន័យថាគ្រឹះសំខាន់នៃអ៊ីបាដាតដើម្បីអ៊ីបាដាតរបស់យើងខ្លាចជាអ៊ីបាដាតដែលរឹងមាំខ្លាចជាអ៊ីបាដាតដែលគេទទួលស្គាល់ខ្លាចជាអ៊ីបាដាតដែលស្របច្បាប់នៅក្នុងច្បាប់នៃសាសនាអ៊ីស្លាមគឺត្រូវមាន 3 ប្រការឬក៏3គ្រឹះសំខាន់ៗទី1 នៅក្នុងភាសាអារ៉ាប់យើងហៅថាកាម៉ាលុលហុបមានន័យថាការស្រឡាញ់យ៉ាងពេញលក្ខណៈចំពោះអល់ឡោះស៊ុបហានាហូវតាអាឡាដែលជាម្ចាស់របស់យើងទាំងអស់គ្នាដែលជាអ្នកដែលយើងត្រូវគោរពសក្ការៈបាទន័យថាយើងគោរពសក្ការៈថ្វាយបាដាតទៅចំពោះអល់ឡោះស៊ុបហានាហូវតាអាឡា អល់ឡោះស៊ុបហានាហូវតាអាឡាបានមានបន្ទូលនៅក្នុងគម្ពីរអល់កុរអានថាវ៉ាឡាឌីណាអាម៉ានូអាស្ហាដូហុបបិលលាស្របកររអាយ៉ាទី106ស្រាប់មានន័យថាហើយបណ្ដាអ្នកដែលមានអ៊ីម៉ានពួកគេមានការស្រឡាញ់ចំពោះអល់ឡោះលើសពីអ្វីៗទាំងអស់នេះគឺបញ្ជាក់ថាក្នុងការធ្វើអ៊ីបាដាត ក្នុងការធ្វើអំពើល្អដែលជាអ៊ីបាដាតគោរពទៅចំពោះអល់ឡោះជាម្ចាស់គឺត្រូវមានក្តីស្រឡាញ់ទៅចំពោះអល់ឡោះសុបហានាហូវតាអាឡាដែលស្រឡាញ់ទៅចំពោះទង្វើដែលយើងកំពុងតែធ្វើទី2យើងហៅថាកាម៉ាលុរ៉ាជាដែលមានន័យថាការសង្ឃឹមយ៉ាងពេញទំហឹងបានន័យថាយើងសង្ឃឹមចង់បានផលបុណ្យចង់បានបះឡាអំពីអល់ឡោះសុបហានាហូវតាអាឡា ចង់បានការតបស្នង ចង់បានឋានសួគ៌របស់អល់ឡោះជាម្ចាស់
Prasan ba yeung mun chong ban than su mun chong ban phol bon mun chong ban kdai lo samrap khluon yeung te no pat prakot na yeung mun dang tha nang phoe ampeu lo dambei avai mun tha phoe ampeu lo dambei avai Allah subhanahu wa ta'ala ba mien bantou tha wa yarjuuna rahmatahu mien nei tha hai puok ke sangkhum chong ban rahmat ampi trong Surah Al-Isra ayati 57 គ្រឹះ ទី 3 នៃ គ្រឹះ ទាំង 3 របស់ អ៊ីបាដាត គឺ យើង ហៅ ថា កាមាលុល ខោហ្វ មាន ន័យ ថា ការ ខ្លាច ចំពោះ អល់ឡោះ ជា ម្ចាស់ យ៉ាង អស់ ពី ចិត្ត បាន ន័យ ខ្លាច ដោយ ខ្លាច ដោយ អស់ ពី ចិត្ត អល់ឡោះ Subhanahu wa ta'ala បាន មាន បន្ទូល ថា វយខោហ្វូណ អាដាបហូ មាន ន័យ ថា hai puok ke khlaach ampi tonnakam robos robos trong nih keu neu khrong surah al-isra ayat 57 doy khnie injam yeung khlaach teu chompu allah subhanahu wa ta'ala yeung khlaach tonnakam robos allah subhanahu wa ta'ala yeung khlaach than ruok robos allah subhanahu wa ta'ala doy da yeung ban dang hai neu pe da yeung khlaach nom oy yeung chieh vieng pi ampeu akrak teang lai ជៀសវាងពីអំពើដែលអល់ឡោះហាមឃាត់ជៀសវាងពីអំពើដែលអល់ឡោះសពើមជៀសវាងពីអំពើដែលអល់ឡោះខឹងសម្បាដូច្នេះយើងប្រឹងធ្វើអំពើល្អជៀសវាងអំពើអាក្រក់យើងមានក្តីសង្ឃឹមយើងប្រឹងធ្វើអំពើល្អយើងខ្លាចយើងជៀសវាងពីអំពើអាក្រក់ដើម្បីទទួលបានការពេញចិត្តអំពីអល់ឡោះសុបហានាហូវ៉ាតាអាឡា Allah Subhanahu wa ta'ala ban bache ampi 3 prakar ni neu khrong surah Al-Fatiha doy da yeung ban soup ro thngai dael Allah ban mien bantou tha alhamdulillahi rabbil alamin mien nei tha ka sasa teang lai samrap Allah chi mechas krup krong ning chi mechas krup krong nei piphop teang lai ka sasa teang lai samrap Allah chi mechas krup krong nei piphop teang lai tâm thiết Allah Subhanahu wa ta'ala ba mien bantou tha Ar-Rahmanir Rahim mien nei tha mechas dal moha sapboroh moha anet sralan ayat ti 3 rư ko ti 4 Maliki Yawmiddin mien nei tha che snach krup krong neu thngai chumnum chumreh ayat dombong keu ayat Alhamdulillah Rabbil Alamin banchiek pi ka sralan ampi banchiek pi ka sralan ti pru Allah trông chỉ nẹ bỏ tiền đối chứ này nẹ đài bỏ tiền trời tài tổ tùa bàn ca sở lãnh tam cùng rất nơi cả bỏ tiền chứ Allah sẵn là chỉ mình chạc chỉ nẹ bỏng ca chỉ nẹ bỏ tiền nơi riêng kỳ sập cổ bạc giang chứ nơi bây đại dương đăng giang đối chứ này cứ Allah này hai cứ chỉ nẹ đài trời dương sở lãnh chấm phúc trông trời dương sở lãnh chấm phúc trông ayat tỷ bí cứ ayat Ar-Rahmanir Rahim bằng chế bị đầy sẵn khẩm vì bố nẹ đã miên lệ khả nạc bà cóp đòi ca à nét sẽ đọc bà nấy nâng trơ kê sẵn khẩm trong bàn ca à nét ông bì nè nụ bà này thà Allah subhanahu wa ta'ala cứ chì nẹ đã miên đầy mê ta chì nẹ đã miên ca à nét sẵn lành mê ta cả rà nà nếu biết đầy dược đăng dạng được chứ nét dương sẵn khẩm nực đầy mê ta ông bì Allah sẵn khẩm nực đầy sẵn lành ông bì Allah sangkham nơ ka sandoh pranay ampi Allah subhanahu wa ta'ala hai ayat ti 3 ku ayat maliki yawmiddin banchiek tha ka khlaach banchiek ampi ka khlaach pi pru neak da krup krong thngai chumnum chumreh ning trou ke khlaach ampi tonnakam robos ne nu ban nei tha neak da mien sit omnaach khnom ka kat sekdai khnom ka chumnum chumreh đách khát trời tái khát nhận nục vì bố cứ miên tài có tê là nhận sầm mạch thai dơ cho nóng than xú rưu có cho nóng than ở rù bà này ta rùi luôn miên sức sẽ đầy phép rưu có rưu có cho cục chẳng nếu bê đại dương đừng nhạc được chứ này vợ dương khát cột dương cổ rục áo đồng lại cót hay nâng mình hiền vợ với đại bạc bó đó chức bạc đại cót bán hàm khọt nổ tê hãy đối chứ này Allah chỉ mình chắc bằng mình bằng tu bằng tọc bị ảy tên ông thác Iyaka na'bud mình này thác tới chung phút trông tại mùi cốt
đại phụ dương cổ rốt xa cả rạc miễn sức đầy thái nhóm cổ rốt xa cả rạc cho phụ trúng áo ổ lọc đòi bây phá cả nịp mà này thái đòi ca sẵn lan dạng chi rêu chơi cho phụ trúng đại miệt bệnh trẻ này không ai hết Alhamdulillahi Rabbil Alamin đòi ca sẵn khâm cho phụ trúng đội miệt bệnh trẻ này không ai hết Ar-Rahmanir-Rahim đòi ca khla cho phụ trúng đại miệt bệnh trẻ này không ai hết Mali Kiyaumiddin